ឯភូមិមាអីជាដើមហ្នឹងហើយដូចជាស្រុកថៃគុំចាស់ពេលដែលកាលខ្ញុំកណាស់លោកមុនទៅអាផ្លាកស្តុបផ្លាកឡូហ្គោគេហ្នឹងគេដាក់រូបព្រះរូបអីញាតិញោមគេដាក់រូបព្រះអាផ្លាកឡូហ្គោផ្លាកស្តុបអីហ្នឹងគេដាក់រូបព្រះរូបអីតាមហ្នឹងមានព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងព្រះអង្គអីហ្នឹងទៅគេដាក់តាមហ្នឹងគេដាក់ហ្នឹងដើម្បីអីដើម្បីទី1ឲ្យជាពលរដ្ឋគេឃើញទី2ដើម្បីជាលក្ខណៈអប់រំហ្នឹងហើយអប់រំថានៅក្នុងប្រទេសហ្នឹងគឺជាប្រទេសដែលការសាសនាណាញាតិញោមពុទ្ធបរិស័ទអញ្ចឹងទៅជាពលរដ្ឋគេជិះឡានតាមទៅតាមតាមផ្លូវតាមនេះអីចឹងទៅគេឃើញអីចឹងទៅគេជ្រះថ្លាហ្នឹងហើយគេជ្រះថ្លានៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហ្នឹងហើយហើយវាដូចជាយើងខ្លះអីទៅដាក់តាស្រាបៀដាក់តាផ្លាកឡូហ្គោអីអីផ្សេងផ្សេងទៅញាតិញោមពុទ្ធបរិស័ទហ្នឹងហើយប៉ុន្តែគាត់ថានេះមិនមែនជាអាត្មានិយាយទៅវាប៉ះពៀអីចេះចុះទេប៉ុន្តែគាត់ថាប្រទេសរបស់យើងគឺមានវប្បធម៌មានប្រពៃណីមានសាសនាត្រូវកាន់ដូច្នេះមិនថាវប្បធម៌មិនថាប្រពៃណីមិនថាសាសនានោះទេឲ្យតែវប្បធម៌នោះឲ្យតែប្រពៃណីនោះឲ្យតែសាសនានោះវានាំឲ្យសុខនាំឲ្យចម្រើនដល់ប្រទេសជាតិយើងយើងគូណាស់តែថែរក្សាទៅហ្នឹងហើយកុំបោះបង់ចោលញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយទ្រឹស្ដីលោកអាចារ្យហែមជឿមួយទៀតយើងនិយាយលោកនិយាយថាម៉េចលោកនិយាយថាបើមិនជួយជោគមិនជួយចែវកុំយកជើងរាទឹកហ្នឹងហើយយ៉ាងណាមិញស្ថិតនៅក្នុងពុទ្ធសាសនាក៏ចឹងដែរបើមានណាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមិនជ្រះថ្លាហ្នឹងហើយមិនស្រឡាញ់នៅក្នុងពុទ្ធសាសនាចូលញោមទាំងអស់គ្នាកុំនាំគ្នាបំផ្លាញហ្នឹងហើយបើយើងមិនជ្រះថ្លាបើយើងមិនធ្វើបុណ្យអានឹងទៅផ្សេងតែយើងទៅណាញាតិញោមហ្នឹងហើយកុំអាដែងឯងមិនជ្រះថ្លាអាដែងឯងមិនធ្វើបុណ្យទៅបទុចទៅប្រអាក់ហ្នឹងហើយធ្វើឲ្យអាក់អន់សពូនចិត្តសធាអ្នកដតីអីហ្នឹងវាឥតខើតទេញាតិញោមពុទ្ធបរិស័ទហ្នឹងហើយអានេះវាជារឿងរបស់អ្នកឯងហ្នឹងហើយអ្នកឯងមិនជ្រះថ្លាអ្នកឯងមិនធ្វើបុណ្យវាជារឿងរបស់អ្នកឯងហ្នឹងហើយកុំដែងចង់ចុះនរកចង់ចុះប្រែតអីកុំនាំគេទៅចុះដែរនោះហ្នឹងហើយបើចង់ទៅនរកទៅប្រែតអីចឹងហ្នឹងហើយអញ្ជើញទៅតែខ្លួនឯងទៅហ្នឹងហើយអាត្រង់ចំណុចធរនេះហើយដែលអាត្មានិយាយប្រៀបធៀបនឹងទ្រឹស្ដីអ្នករាជហែមជាវមិញហ្នឹងហ្នឹងហើយថាបើមិនជួយចោកមិនជួយចែវកុំយកជើងរាទឹកហ្នឹងហើយងាកមកលើពុទ្ធសាសនារបស់យើងប្រៀបធៀបដូចជាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាចឹងហ្នឹងហើយបើយើងមិនជ្រះថ្លាបើយើងមិនធ្វើបុណ្យមិនធ្វើទាននៅក្នុងពុទ្ធសាសនាចូលកុំនាំគ្នាបំផ្លាញឲ្យសោះណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយទុកឲ្យគេធ្វើទុកឲ្យគេប្រព្រឹត្តទៅណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយដូច្នេះមនុស្សយើងវាឋិតនៅលើចិត្តទៅលើគំនិតហ្នឹងហើយពេលខ្លះទៅចិត្តគំនិតរបស់យើងនឹងឯងក៏ជ្រះថ្លាមកលើវប្បធម៌នេះក៏ជ្រះថ្លាទៅលើវប្បធម៌នោះក៏ជ្រះថ្លាទៅលើសាសនានោះហ្នឹងហើយมันអាចទៅប្រខិតទៅបខំថាណ៎ហ្នឹងហើយញាតិញោមត្រូវតែចូលមកធ្វើបុណ្យនៅក្នុងសាសនារបស់ព្រះអង្គមកចូលធ្វើបុណ្យធ្វើទានហ្នឹងហើយនៅសាសនាព្រះសម្មាសម្ពុទ្ធបាទញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមិនបានបើចូលកាន់សាសនាព្រះពុទ្ធទេញាតិញោមទាំងអស់គ្នាមិនបានសុខបានចម្រើនព្រះអង្គមិនទៅប្រខិតមិនទៅបខំមិនទៅលងលោមអីចឹងទេហ្នឹងហើយសាសនារបស់ព្រះសម្មាសម្ពុទ្ធញាតិញោមហ្នឹងហើយព្រះអង្គអត់មានទៅលោមទេហ្នឹងហើយប៉ុន្តែព្រះអង្គគួរតែសម្ដែងធម៌ហ្នឹងហើយសម្ដែងធម៌ប្រាប់ហ្នឹងហើយសម្ដែងធម៌ប្រាប់ពីកុសលធម៌និងអកុសលធម៌ហ្នឹងហើយបើនិយាយឲ្យចំទៅកុសលធម៌ហ្នឹងប្រែថាសេចក្តីសុខសេចក្តីចម្រើនឬបុណ្យកុសលហ្នឹងហើយអកុសលធម៌ប្រែថាអំពើបាបហ្នឹងហើយដែលយើងប្រព្រឹត្តទៅវាធ្វើឲ្យយើងឯងសៅមងចិត្តហ្នឹងហើយសៅមងចិត្តវាធ្វើឲ្យយើងក្តៅក្រហល់ក្រហាយចិត្ត
ចិត្តធ្វើឲ្យយើងមិនមានទានមិនមានសាលនៅក្នុងខ្លួនអញ្ចឹងព្រះអង្គសម្ដែងពីសេចក្តីល្អនិងសេចក្តីអាក្រក់ហើយយើងនិយាយតាមផ្លូវធម៌ថាកុសលធម៌និងអកុសលធម៌ហ្នឹងហើយកុសលធម៌ហ្នឹងគឺសំដៅទៅលើសេចក្តីល្អហ្នឹងហើយអកុសលធម៌ហ្នឹងសំដៅទៅលើសេចក្តីអាក្រក់ហ្នឹងហើយដល់ពេលអញ្ចឹងព្រះអង្គសម្ដែងប្រាប់ទាំងសេចក្តីអាក្រក់ទាំងសេចក្តីល្អអញ្ចឹងព្រះអង្គមានការប្រៀបធៀបហ្នឹងហើយមានការប្រៀបធៀបប្រាប់ហ្នឹងហើយថាអាយើងប្រព្រឹត្តល្អនឹងវាបានផលប្រយោជន៍ចេះហ្នឹងហើយយើងធ្វើទៅវាបានផលប្រយោជន៍ចេះវាធ្វើឲ្យអ្នកដតីវាធ្វើឲ្យសង្គមនឹងទាំងមូលនឹងវាបាននៅផលប្រយោជន៍ចេះព្រះអង្គពញយល់នៅហេតុផលអញ្ចឹងហើយយ៉ាងណាមិញពេលដែលព្រះអង្គនិយាយប្រាប់ពីទោសនៃការប្រព្រឹត្តនៅអកុសលអីជាដើមអញ្ចឹងការប្រព្រឹត្តអាក្រក់ហ្នឹងហើយព្រះអង្គសម្ដែងថាកាលណាបើយើងប្រព្រឹត្តអាក្រក់វារមែងបាននៅទោសចេះទុកចេះណាវានាំឲ្យខ្លួនយើងហាន់ហើយវានាំឲ្យខ្លួនយើងអន្តរាយអញ្ចឹងហ្នឹងហើយព្រះអង្គពញយល់អញ្ចឹងនឹងហើយព្រះអង្គបញ្យល់ចឹងណាញាតិញោមហើយព្រះអង្គបញ្យល់ចឹងហើយព្រះអង្គឲ្យបរិស័ទទាំងឡាយនឹងយកទៅត្រេះរិះគិតពិចារណាហ្នឹងហើយបើបរិស័ទទាំងឡាយនឹងយកទៅត្រេះរិះគិតពិចារណាឃើញថាវាសមហេតុសមផលគូនឹងយកមកគោរពគូនឹងយកមកប្រតិបត្តិហើយចូលអ្នកទាំងអស់គ្នាគោរពនិងប្រតិបត្តិទៅហ្នឹងហើយតថាគតគួរតែបង្ហាញផ្លូវគួរតែចង្អុលផ្លូវទៅស៊ូទាំងនៅពៀនដល់បរិស័ទទាំងឡាយទេរឿងដើរទៅឋានស៊ូរឿងដើរទៅព្រះនិព្វានគឺមិនមែនតាក់ទងនឹងតថាគតទេតថាគតគួរតែចង្អុលផ្លូវ5ហ្នឹងហើយរឿងទៅដល់នឹងមិនទៅដល់អាស្រ័យទៅលើញាតិញោមពុទ្ធបរិស័ទដែលជាអ្នកប្រព្រឹត្តដែលជាអ្នកធ្វើទេណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយប្រៀបដូចជាគេប្រាប់ឲ្យយើងទៅដាំបាយឧទាហរណ៍ថាយើងឃ្លានបាយញាតិញោមហ្នឹងហើយយើងថាអើយថ្ងៃនេះឃ្លានបាយណាស់ហ្នឹងហើយឃ្លានបាយអញ្ចឹងទៅមានគេប្រាប់ថាចុះបើឃ្លានបាយនេះឯងមិនទៅដាំបាយហូបហ្នឹងហើយឯងអញ្ចឹងបើយើងដឹងថាខ្លួនយើងឃ្លានហើយគេប្រាប់ឲ្យយើងទៅដាំបាយហូបហ្នឹងហើយគេប្រាប់ថានេះអង្គនៅកន្លែងនេះឆ្នាំងនៅកន្លែងនេះហ្នឹងហើយអញ្ចឹងគេប្រាប់អង្គប្រាប់ឆ្នាំងកន្លែងចក្រានឲ្យយើងទៅដាំទាល់តែយើងទៅដាំមិនយើងបានហូបហើយយ៉ាងណាមិញគួរតែគេប្រាប់ថាអើអ្នកឯងទៅដាំបាយដាំអីហូបទៅគួរតែលើតែគេប្រាប់ចឹងហើយយើងទៅដាំយើងបានអីហូបមិញបានអីហូបនៅទួលដាច់កាពះស្លាប់ទៅចុងយ៉ាងណាមិញនៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធក៏ដូច្នេះដែរព្រះអង្គគួរតែជាអ្នកបង្ហាញផ្លូវចង្អោផ្លូវអារឿងត្រូវញាតញោមដើរទៅឬញាតញោមប្រព្រឹត្តទៅឬមួយក៏ញាតញោមប្រតិបត្តិមិនប្រតិបត្តិហ្នឹងគឺអាស្រ័យទៅលើញាតញោមនោះទេណាញាតញោមពុទ្ធបរិស័ទហ្នឹងហើយដោយប្រគុនម្ចាស់លោកសំដែងមិញអញ្ចឹងថាអង្កាលព្រះអង្គបានត្រាស់ដឹងថ្មីថ្មីហ្នឹងហើយព្រះអង្គបានចាត់ចែងឲ្យសាវកហ្នឹងហើយមានភិក្ខុសង្ឃទាំងឡាយសម័យនោះគឺព្រះអង្គទើបតែត្រាស់ដឹងថ្មីថ្មីគឺមានភិក្ខុ61អង្គហ្នឹងហើយត្រាស់ដឹងថ្មីថ្មីមានភិក្ខុ61អង្គព្រះអង្គបានបញ្ជាឲ្យភិក្ខុទាំង61អង្គហ្នឹងទៅផ្សាយសាសនាហ្នឹងហើយទៅផ្សាយសាសនារបស់ព្រះអង្គហើយព្រះអង្គសម្ដែងថាមនីភិក្ខុទាំងឡាយពេលដែលអ្នកទាំងឡាយទៅផ្សាយនៅសាសនារបស់តថាគតចូលអ្នកទាំងឡាយទៅក្នុងមួយផ្លូវមួយអង្គឯងចូលអ្នកទាំងឡាយកុំទៅមួយផ្លូវពីរអង្គអីសោះហ្នឹងហើយចូលទៅមួយផ្លូវមួយអង្គឯងមូលហេតុដែលព្រះអង្គឲ្យភិក្ខុទៅមួយអង្គឯងព្រោះឃើញថាការនោះសាវកព្រះអង្គនៅតិចមានតែ61អង្គហ្នឹងហ្នឹងហើយ60អង្គជាងហ្នឹងដល់ពេលអញ្ចឹងបើដើរទៅមួយផ្លូវ3 4អង្គទៅមិនគ្រប់ច្រកលហកមិនបានផ្សព្វផ្សាយនៅសាសនារបស់ព្រះសម្មាសម្ពុទ្ធនឹងទូលំទូលាយអញ្ចឹងឲ្យទៅមួយផ្លូវមួយអង្គមួយផ្លូវមួយអង្គហ្នឹងហើយហើយព្រះអង្គប្រាប់ទៀតថាចូលអ្នកទាំងឡាយពេលដែលអ្នកទាំងឡាយទៅដល់ស្រុកនិគមជនបទហ្នឹងហើយក្រុងណាអីណាមួយហើយបើមានបរិស័ទគេជ្រះថ្លា
ហ្នឹងហើយមានការថ្វាយទៀនមានការថ្វាយនៅបច្ច័យទាំងឡាយ4ចូលអ្នកទាំងឡាយសំដែងធម៌ប្រាប់គេទៅហ្នឹងហើយសំដែងធម៌ហើយព្រះសម្មាសម្ពុទ្ធក៏បរហត្តបរិញ្ញធម៌ដែរភិក្ខុទាំងឡាយទាំងពួងមុនទៅព្រះសម្មាសម្ពុទ្ធបរហត្តបរិញ្ញធម៌ហ្នឹងហើយឲ្យចេះធម៌យកធម៌ទៅសំដែងប្រាប់ដល់បរិស័ទហ្នឹងហើយព្រះអង្គប្រាប់ហ្នឹងហើយថាពេលដែលគេថ្វាយទៀនចំពោះភិក្ខុទាំងឡាយចូលភិក្ខុទាំងឡាយនឹងឯងសំដែងធម៌ហ្នឹងហើយឲ្យគេស្ដាប់ហើយសំដែងធัวនៅទីសោតចូលអ្នកទាំងអស់គ្នាសំដែងធัวពីរស់ខាងចុងពីរស់បាត់កណ្ដាលនិងពីរស់បាត់ដើមហ្នឹងហើយឲ្យពីរស់បាត់ដើមផងពីរស់បាត់កណ្ដាលផងពីរស់បាត់ចុងផងហ្នឹងហើយចូលអ្នកទាំងអស់គ្នាសំដែងសម្បូរទៅដោយអត្តសម្បូរទៅដោយភជញ្ញៈសម្បូរទៅដោយភាសាមគ្គធៈឬក៏ភាសាបាលីអីជាដើមអញ្ចឹងទៅប៉ុន្តែនៅក្នុងសម័យពុទ្ធកាលគឺព្រះអង្គប្រើភាសាមគ្គធៈនិងភាសាសំស្ក្រឹតច្រើនជាងហ្នឹងហើយពោះនៅប្រទេសឥណ្ឌាហ្នឹងកាលសម័យព្រះអង្គគឺភាសាច្រើនគឺភាសាសំស្ក្រឹតហ្នឹងហើយហើយភាសាមគ្គធៈហ្នឹងភាសាមគ្គធៈដែលជាភាសាបាលីហ្នឹងក៏កើតចេញពីប្រទេសឥណ្ឌាដែរហ្នឹងហើយប៉ុន្តែគាត់ថាសម័យក្រោយក្រោយមកដូចជាអ្នកប្រាជ្ញសិរីលង្កនៅប្រទេសសិរីលង្កាអីជាដើមអញ្ចឹងចេះតែកែប្រែពីភាសាសំស្ក្រឹតមកភាសាមគ្គធៈរហូតមកដល់ផ្សព្វផ្សាយដល់ថៃភូមាកម្ពុជាយើងអីជាដើមអញ្ចឹងអញ្ចឹងបានញាតញោមពុទ្ធបរិស័ទខ្លះគាត់ឆ្ងល់ក៏ថាដៃគុនខ្ញុំកណាឆ្លួតថៃហើយខ្ញុំកណាឃើញអសរបាលីថៃដូចអសរបាលីខ្មែរគាត់ឆ្ងល់អញ្ចឹងអត់ទេញាតញោមពុទ្ធបរិស័ទហ្នឹងហើយតាមពិតទៅអារឿងអសរបាលីថៃអសរបាលីខ្មែរនេះមិនមែនថៃជាអ្នកសរសេរហើយក៏មិនមែនខ្មែរជាអ្នកសរសេរដែរគឺអ្នកប្រាជ្ញនៅប្រទេសស្រីលង្កាដែលនៅក្នុងសម័យនោះមានអ្នកប្រាជ្ញខ្មែរយើងក៏ទៅចូលរួមសរសេរដែរមានដូចជារេវតៈអីជាដើមអញ្ចឹងហ្នឹងហើយមានរេវតៈមានពុទ្ធឃោសាចារ្យអីហ្នឹងនឹងហើយក៏ទៅចូលរួមបកប្រែភាសាសំស្ក្រឹតមកជាភាសាបាលីដែរហ្នឹងហើយអញ្ចឹងវាមានអារឿងភាសាបាលីអារឿងអីហ្នឹងតាំងពីសម័យនោះម្ល៉េះហ្នឹងញាតញោមពុទ្ធបរិស័ទហ្នឹងហើយហើយយ៉ាងណាមិញផ្សាយមកជាសុវត្ថិភូមិយើងមានថៃមានភូមិកម្ពុជាអីហ្នឹងគឺយកអក្សរបាលីតែមួយទេហ្នឹងហើយគេហៅថាអក្សរមគ្គធៈអក្សរបាលីហ្នឹងហើយហើយអក្សរបាលីមិនអានដូចអក្សរខ្មែរយើងទេញាតញោមណាហ្នឹងហើយមិនកខកខងទេហ្នឹងហើយកខកខងហ្នឹងហើយអក្សរបាលីណាញាតញោមពុទ្ធបរិស័ទហ្នឹងហើយហើយដូច្នេះនៅក្នុងវេលាគ្រាឱកាសនេះញាតញោមពុទ្ធបរិស័ទក៏ដូចជាថ្ងៃមុនមុនញាតញោមដឹងហើយថាខ្ញុំកណាអាត្មាភាពហ្នឹងហើយទាំងពីរព្រះអង្គហ្នឹងគឺសំដែងតកតងអំពីទូនាទីរបស់អ្នកបួសហ្នឹងហើយទូនាទីរបស់អ្នកបួសមានប្រមាណញាតិញោមហ្នឹងហើយមាន6យ៉ាងហ្នឹងហើយទី1បាបានិវរន្តិហ្នឹងហើយទូនាទីរបស់អ្នកបួសដឹកនាំពុទ្ធបរិស័ទកុំឲ្យប្រព្រឹត្តនៅអំពើអាក្រក់ហ្នឹងហើយនឹងទី1ទី2កល្យាណេនិវរន្តិហ្នឹងហើយទូនាទីរបស់អ្នកបួសត្រូវតែដឹកនាំពុទ្ធបរិស័ទឲ្យធ្វើនៅអំពើបុណ្យអំពើល្អហ្នឹងហើយទី3កល្យាណេមេនសាហ្នឹងហើយទូនាទីរបស់អ្នកបួសត្រូវតែអនុគ្រោះដល់ពុទ្ធបរិស័ទហ្នឹងហើយមិនថាបរិស័ទអ្នកមានមិនថាបរិស័ទអ្នកក្រអីនោះទេហ្នឹងហើយត្រូវសង្គ្រោះដោយសន្តានចិត្តដល់ល្អហ្នឹងហើយត្រូវមានការសង្គ្រោះដល់គ្នានឹងគ្នាដោយមានសន្តានចិត្តដល់ល្អអាហ្នឹងទី3ហ្នឹងហើយហើយទី4ហ្នឹងហើយទូនាទីរបស់អ្នកបួសទី4ព្រះអង្គសម្ដែងថាអនុកប្បន្តិអសុតាំងសវេន្តិហ្នឹងហើយអនុកប្បន្តិអសុតាំងសវេន្តិហ្នឹងទូនាទីរបស់អ្នកបួសត្រូវតែសម្ដែងធัวហ្នឹងហើយត្រូវតែសម្ដែងធัวប្រាប់ដល់បរិស័ទហ្នឹងហើយបរិស័ទចេះរក្សាសិលឲ្យបរិស័ទចេះធ្វើទានឲ្យបរិស័ទយល់នៅក្នុងធัวរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយដូច្នេះហើយបាន
មានពាក្យចាស់មួយគេនិយាយថាយើងប៊ូរីនហ្នឹងហើយឲ្យតប៊ូនឹងរីនណាហ្នឹងហើយរីនហើយរីនពាក្យថារីនមួយម៉ាត់នេះមិនមែនរីនតែផ្លូវធាត់ទេញាតិញោមហ្នឹងហើយរីនតាំងពីការដេកដើរឈរអង្គុយនិយាយស្ដីញេរួមអរិយាបថទាំងប៊ូនឹងអកប្បកិរិយារបស់យើងក៏ត្រូវតែរីនដែរអញ្ចឹងបាននៅក្នុងសម័យពីដើមអោគេឲ្យតែមានកូនប្រុសគេបញ្ជូនកូនប្រុសឲ្យទៅប៊ូរីនដែរហ្នឹងហើយជូនកូនប្រុសឲ្យទៅប៊ូរីនហើយសម័យដើមមិនមែនដូចលោកសម័យបច្ចុប្បន្នទេញាតិញោមហ្នឹងហើយពេលដែលលោកទៅប៊ូទៅអីចឹងហើយពេលដែលបានមួយឆ្នាំពីរឆ្នាំសឹកត្រឡប់មកវិញគេលើកូនកុំុំឲ្យសម័យពីដើមហ្នឹងហើយគេលើកូនកុំុំឲ្យហ្នឹងហើយមិនបាច់ប្រកបមិនអីទេឲ្យតែសឹកមកវិញឲ្យតែថាអ្នកប៊ូរីនហ្នឹងគេលើកូនកុំុំឲ្យហ្នឹងហើយហើយដល់ពេលសម័យបច្ចុប្បន្ននេះអត់ទេទោះបីយើងប៊ូ10ឆ្នាំ20ឆ្នាំក៏ដោយបើយើងសឹកទៅវិញគ្មានលុយប្រកបគេនោះគេមិនឲ្យទេអាហ្នឹងវាចឹងណាហើយយ៉ាងណាមិញវាចេះទៀតលោកអន្តិតអន្តិតបច្ចុប្បន្នពេលដែលទៅប៊ូហើយពេលដែលសឹកមកវិញចានតែប៉ែឡោបានគេមិនលើកូនឲ្យហ្នឹងហ្នឹងហើយហើយសូម20ទោសផងចំពោះអន្តិតអន្តិតទាំងអស់គ្នាមិនចង់និយាយថាឲ្យទាំងអស់ហ្នឹងហ្នឹងហើយប៉ុន្តែគាត់ថាចំពោះបុគ្គលខ្លះនោះទេហ្នឹងហើយពេលខ្លះទៅប៊ូបាន3 4 5ឆ្នាំដែរសឹកមកវិញទៅពីលបាក់ទៅធ្វើជាបងតូចបងធំដើរប៉ែឡោផឹកស៊ីអាឡេអាឡោអីចឹងទៅហើយដល់ពេលយើងសាក់មកវិញអញ្ចឹងប៉ណ្ណាគេហ៊ានលើកូនឲ្យយើងទាំងកូនញាតិញោមទាំងកូនអាត្មាហ្នឹងអូមិនលើកឲ្យឯងទេហ្នឹងហើយគេថាមិនថាទុកឲ្យកូនអញឈឺនោមដាក់ស្លឹកថ្នោតឲ្យស្ដាប់វិញអើយហ្នឹងហើយគេលើកឲ្យឯងអញ្ចឹងហ្នឹងអញ្ចឹងបានថាអន្តិតបច្ចុប្បន្ននេះសាក់មកវិញច្រើនតែប៉ែឡោបានតែគេមិនលើកកូនឲ្យហ្នឹងហ្នឹងហើយប៉ុន្តែបើអន្តិតសម័យដើមគឺសាក់មកវិញគឺខ្ជាប់ខ្ជួនមែនហ្នឹងហើយខ្ជាប់ខ្ជួនផនគាត់មែនហើយមិនមែនថាបច្ចុប្បន្ននេះសាក់មកវិញសិតតែស្គូថាតែប៉ែឡោទាំងអស់ទេហ្នឹងហើយវាមិនមែនចឹងទាំងអស់ទេញាតិញោមណាហ្នឹងហើយវាដោយមនុស្សវាដោយបុគ្គលទេហ្នឹងហើយបុគ្គលណាគេល្អនៅតែល្អហ្នឹងហើយបុគ្គលណាអាក្រក់វាអាក្រក់ទៅតាមហ្នឹងដែរហ្នឹងហើយអញ្ចឹងវាមិនមែនតែទាំងអស់ហើយក៏វាមិនមែនជាទូទៅដែរហ្នឹងហើយអានឹងធម៌ទី4របស់អ្នកប៊ូហៅថាអនុកប្បន្តិអសតាំងសវេនតិនឹងប៊ូឲ្យសិក្សាស្វែងយល់ពីធម៌នឹងឲ្យពីព្រះបរិយត្តិធម៌របស់ព្រះសម្មាសម្ពុទ្ធហើយយកធម៌របស់ព្រះសម្មាសម្ពុទ្ធហើយទេសនាទូមានព្រានប្រដៅដល់បរិស័ទណាញាតិញោមពុទ្ធបរិស័ទនឹងឲ្យអានឹងទី4នឹងឲ្យធម៌អតុណតិរបស់អ្នកប៊ូទី5គឺហៅថាសុតាំងបរិយោតបេតិហ្នឹងហើយសុតាំងបរិយោតបេតិហ្នឹងមានន័យថាធម៌ណាដែលធ្លាប់បានទេសនាប្រាប់ដល់បរិស័ទហើយយើងត្រូវតែអាសាក្រើនរំលឹកអាសាប្រាប់ហ្នឹងហើយអាសាក្រើនរំលឹកអាសាប្រាប់ដល់បរិស័ទទៀតហ្នឹងហើយមានន័យថាឧទាហរណ៍ថាមានញាតិញោមនិមន្តអាត្មាទៅសំដែងអំពីបច្ច័យ4អញ្ចឹងហ្នឹងហើយអាត្មានិយាយអំពីបច្ច័យ4អញ្ចឹងនិយាយពីបច្ច័យ4អាត្មាទៅទេសនានិយាយម្ដងហ្នឹងមិនសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទគាត់ស្ដាប់យល់ទេហ្នឹងហើយធម្មតាធម៌របស់ពុទ្ធមិនមែនស្ដាប់ម្ដងអីវិញយល់ទេគាត់ថាដឹងហ្នឹងហើយគាត់ដឹងគោលគោលអញ្ចឹងបើមកទៅសំដែងបច្ច័យ4ហើយថ្ងៃក្រោយទៅសំដែងនៅបច្ច័យ4ទៀតយើងត្រូវតែនិយាយពីបច្ច័យ4ទៀតដើម្បីអីការដាស់តឿនការក្រើនរំលឹកហ្នឹងហើយនឹងធរទី5ញាតិញោមនឹងឯសុតាំងបរិយោតបេតិហ្នឹងមានន័យថាធរណាដែលញាតិញោមពុទ្ធបរិស័ទធ្លាប់ស្ដាប់ហើយត្រូវតែក្រើនរំលឹកនៅធរក្នុងទៀតហ្នឹងហើយដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងឆាប់ចាំឆាប់យល់ឆាប់ដឹង
យ៉ាងណាមិញមិនសំបីតែព្រះសទ្ធម្មរបស់ព្រះសម្មាសម្ពុទ្ធទេសំបីតែមុនអាគមអូមអាមអីអីផ្សេងផ្សេងក៏ដោយកាលណាបើយើងត្រូវសិក្សារៀនសូត្រហើយតែយើងមិនដែរស្វាត់ឈាយតែយើងមិនដែររំលឹកហ្នឹងហើយតែយើងមិនដែរសូត្រអាហ្នឹងវាអាចភ្លេចហ្នឹងញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយអញ្ចឹងធម៌ទី5ហ្នឹងមានន័យថាបើញាតិញោមពុទ្ធបរិស័ទធ្លាប់បានស្ដាប់អធម៌ហ្នឹងហើយក៏លោថ្ងៃក្រោយទៅញាតិញោមមានការស្ពេចស្ពិលអីចឹងទៅថ្ងៃហ្នឹងយើងសំដែងប្រាប់ទៀតហ្នឹងហើយឧទាហរណ៍ថាសំដែងពីថ្ងៃមុនលោកម្ចាស់សំដែងទៅខ្ញុំកណាដូចជាចាំខ្លាត់ហើយប៉ុន្តែស្ពេចស្ពិលហ្នឹងហើយថ្ងៃហ្នឹងមកសំដែងម្ដងទៀតច្បាស់តែងទៅមកហ្នឹងស្ពេចស្ពិលហើយយល់ច្បាស់ហើយហ្នឹងហើយប៉ុនដឹងប៉ុនបាបដឹងបាបឯងគុណចាស់យល់ហើយហ្នឹងហើយអាហ្នឹងទូនាទីរបស់អ្នកប៊ូទី5ហ្នឹងហ្នឹងហើយអាសាក្រើនរំលឹកនៅធរណានៅព្រះសទ្ធម្មណាដែលបរិស័ទធ្លាប់បានស្ដាប់បានដឹងបានរៀនហើយតែងតែរំលឹកក្រានរំលឹកដល់បរិស័ទនៅធម៌នោះទៀតឲ្យបរិស័ទនឹងឯងបន្ថែមនៅការយល់ដឹងបន្តទៅមុខទៀតនឹងណាញាតិញោមពុទ្ធបរិស័ទនឹងឯងអានឹងធម៌ទី5របស់ទូនាទីរបស់អ្នកប៊ូធម៌ទី6នឹងឯងទូនាទីរបស់អ្នកប៊ូទី6ឬក៏ធម៌ទី6របស់អ្នកប៊ូនឹងព្រះអង្គសម្ដែងថាសក្កសមគ្គអចក្ខតិនឹងឯងសក្កសមគ្គអចក្ខន្តិនឹងមានន័យថាទូនាទីរបស់អ្នកប៊ូត្រូវតែសម្ដែងធម៌ប្រាប់ផ្លូវសູ້និងផ្លូវនិព្វានដល់បរិស័ទហ្នឹងហើយណាថាអញ្ញត្តិញោមពុទ្ធបរិស័ទទាំងអស់គ្នានឹងចង់ទៅឋានសູ້ទេហ្នឹងហើយចង់ទេគ្មានបណ្ណាគេមិនចង់ទេទៅឋានសູ້ទៅទេវតាឯណោះហ្នឹងហើយដូចជានៅក្នុងឋានទេវតានៅជាន់ឋានតាវតੰងហ្នឹងហើយ120ឆ្នាំមនុស្សឬអាយុ120ឆ្នាំទឹកឋានមនុស្សយើងហ្នឹងទេវតានៅឋានតាវតੰងទើបតែមួយថ្ងៃទេហ្នឹងហើយមួយថ្ងៃនៅឋានតាវតੰងហ្នឹងគឺស្មើនឹង120ឆ្នាំមនុស្សយើងនេះហើយបើអាយុវែងវែងអីយ៉ាងហ្នឹងតាំងញាតិញោមតាំងអាត្មារឿងអីមិនចង់ទៅចង់ទៅញាតិញោមហ្នឹងហើយចង់ទៅកើតណាទេវតាប្អិនមកព្រមមែនព្រោះចង់ទៅកើតហ្នឹងហើយបានតែសពថ្ងៃតែងតែប្រព្រឹត្តល្អខ្លួនឯងផងតែងតែទូមានពិនបដៅហ្នឹងហើយប្រាប់ដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យប្រព្រឹត្តល្អហ្នឹងហើយកុំប្រព្រឹត្តនៅអំពើបាបកុំប្រព្រឹត្តនៅអំពើទុច្ចរិតណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយអញ្ចឹងទូនាទីទី6នេះគឺត្រូវសំដែងធัวប្រាប់ដល់ឋានសູ່ហ្នឹងហើយធัวញោមត្រូវឡើងទៅកើតនៅឋានសູ່អត់មានអីពិបាកទេឲ្យតែញាតិញោមពុទ្ធបរិស័ទមានទានហ្នឹងហើយមានទានហ្នឹងគឺជាការលះបង់ឲ្យហ្នឹងហើយការមានទានការទានមានបាយទឹកនំចំណីបច្ច័យទាំងឡាយ4អីប្រគេនដល់អ្នកមានសល់អីចឹងទៅហ្នឹងហើយហើយមួយទៀតមានសល់ហ្នឹងហើយមានសល់សល់5ក្ដីសល់8ក្ដីញាតិញោមរក្សាទៅសមាទានទៅហ្នឹងហើយហើយមួយទៀតនោះឯងមានចាក្យហ្នឹងហើយមានចាក្យគឺការលះនៅធនធានទ្រព្យសម្បត្តិហ្នឹងហើយហើយមួយទៀតនោះហៅថាមានភាវនាភាវនានឹងគឺជាការសិក្សារៀនសូត្រនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយហើយមួយទៀតនឹងឲ្យយើងនឹងឯងមាននៅបញ្ញាហើយបញ្ញាអាត្មាក៏តែងនិយាយដែរថាបញ្ញាកើតពីអីញាតិញោមហ្នឹងហើយបញ្ញាសតមយៈបញ្ញាបញ្ញាកើតពីការស្ដាប់ចន្តមយៈបញ្ញាបញ្ញាកើតពីការគិតភាវនាបញ្ញាបញ្ញាកើតពីការសោតកើតពីការទន្ទេញណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយដូច្នេះធម៌ទាំង6របស់អ្នកប៊ូសនេះសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទហ្នឹងឯងបានស្ដាប់ដឹងស្ដាប់យល់គ្រប់គ្នាព្រោះអីទូនាទីរបស់អ្នកប៊ូសមាន6នេះអាត្មាសម្ដែងតាំងពីថ្ងៃសុក្រអាទិត្យមុនមកម្ល៉េះហ្នឹងហើយហើយឥឡូវថ្ងៃនេះចិត្តដល់ថ្ងៃសុក្រវិញជាមួយសព្ទាហើយសង្ឃឹមថាញាតិញោមយល់គ្រប់គ្នាហើយណាហ្នឹងហើយយល់គ្រប់គ្នាហើយហ្នឹងហើយអញ្ចឹងទូនរបស់អ្នកប៊ូសនឹងមាន6ឯងហ្នឹងហើយទី1ដឹកនាំពុទ្ធបរិស័ទមិនឲ្យប្រព្រឹត្តអំពើអាក្រក់ទី2ដឹកនាំពុទ្ធបរិស័ទឲ្យធ្វើអំពើល្អហ្នឹងហើយទី3នឹងឯងតែងតែ
ហៅថាអនុគ្រោះពុទ្ធបរិស័ទដោយសន្តានចិត្តដ៏ល្អហ្នឹងហើយទី4មានន័យថាសំដែងធម៌ប្រាប់ដល់ពុទ្ធបរិស័ទទី5ហ្នឹងហើយតែងតែទេសនាក្រើនរំលឹកនៅធម៌ណាដែលពុទ្ធបរិស័ទមិនទាន់យល់ច្បាស់យល់ដឹងឲ្យបរិស័ទរឹតតែយល់ច្បាស់យល់ដឹងថែមទៀតហ្នឹងហើយហើយទី6ហ្នឹងគឺទេសនាប្រាប់នៅផ្លូវទៅឋានសួគ៌និងផ្លូវទៅនរកហ្នឹងហើយហើយអាត្មាទេសនាប្រាប់ទាំងពីរផ្លូវញាតិញោមហ្នឹងហើយឋាននរកក៏ប្រាប់នឹងឋានសួគ៌ក៏ប្រាប់ដែរហ្នឹងហើយបើញាតិញោមចង់ទៅកើតឋានសួគ៌ចង់ទៅកើតជាទេវតាឲ្យញាតិញោមចេះធ្វើទានរក្សាសាលអីហ្នឹងទៅហ្នឹងហើយមានទានមានសាលមានភាវនានៅក្នុងខ្លួនឯហ្នឹងអាហ្នឹងស្លាប់ទៅទៅកើតជាទេវតាហើយហើយបើញាតិញោមពុតបរិស័ទចង់ទៅជានរកអាធរនរកស្រួលណាញាតិញោមណាហ្នឹងហើយគឺញាតិញោមសម្លាប់សត្វសម្លាប់អីលួចទ្រព្យគេអីចឹងទៅអាហ្នឹងទៅនរកហើយណាញាតិញោមពុតបរិស័ទហ្នឹងហើយហើយដូច្នេះឃើញថាពេលវេលានឹងឆិតមកដល់ម៉ោងទៅហើយអាត្មាភិបទាំងពីរព្រះអង្គមានខ្ញុំកណាអាត្មាភិបភិក្ខុបើសួតនិងប្រគុណម្ចាស់ធម្មធរោច័ន្ទសុផនដែលសម្ដែងពីទូនតិរបស់អ្នកប៊ូមានប្រមាណ6យ៉ាងប៉ុណ្ណេះសង្ឃឹមថាញាតិញោមកណាគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ជ្រះថ្លានិងស្ដាប់ដឹងស្ដាប់យល់គ្រប់គ្រប់គ្នាហើយដូច្នេះនៅក្នុងកម្មវិធីអប់រំចិត្តតាមមេគាពុទ្ធសាសនាដែលផ្សាយចេញនៃរលកធាតុឱកាស 107.3 មេហ្គាហឺតដែលផ្សាយចេញពីរាជធានីភ្នំពេញនៃប៉ុស្តិ៍វិទ្យុមេត្រីនេះតាមរលកធាតុឱកាសផ្សាយចេញពីទីក្រុងភ្នំពេញនិងញាតិញោមពុទ្ធបរិស័ទតាមបណ្ដាខេត្តស្ដាប់ដឹងស្រាប់យល់គ្រប់គ្រប់គ្នាដូច្នេះខ្ញុំបកណាអាត្មាភាពទាំងពីរព្រះអង្គនៅក្នុងវេលាគ្រាឱកាសនេះនឹងសូមចម្រើនពោលាចំពោះញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានិងសង្ឃឹមថាជួបញាតិញោមពុទ្ធបរិស័ទនៅថ្ងៃក្រោយក្រោយថ្ងៃស្អែកស្អែកទៀតនឹងតាមពេលវេលានិងម៉ោងដដែលនៅក្នុងឱកាសនេះខ្ញុំបកណាអាត្មាភាពពីខោបើសួតនិងប្រគុណម្ចាស់ធម្មធរោច័ន្ទសុផននឹងសូមចម្រើនពោលាសូមអនុមោទនី